ូមជម្រាបសួរបងប្អូនទាំងគ្នាដែលចូលទស្សនាវីដេអូខ្ញុំបានថ្ងៃខ្ញុំតានីបានផ្ទះអញ្ចឹងក៏មកថតទិដ្ឋភាពផ្ទះនេះគឺផ្ទះបាទលោកពូជាតិមានចម្រៀងបាទនៅសហរដ្ឋអាមេរិកហ្នឹងគាត់បានទៅនៅសហរដ្ឋអាមេរិកហើយតែគាត់អត់មានណាចាំផ្ទះទេពូគាត់នៅប៉ោយប៉ែតអញ្ចឹងបាទអញ្ចឹងក៏ខ្ញុំមកថតឲ្យចាស់ទេបានមើលដូចជារមីងដែលជាចាស់ទេនៅសហរដ្ឋអាមេរិកបានមើលផងអំពីទិដ្ឋភាពផ្ទះរមីងរងថ្ងៃនេះបាទថ្ងៃនេះគឺថ្ងៃទី15បាទទី15ខែបាទមិថុនាឆ្នាំ2024ហើយគាត់បានមកលេងប្រហែលថ្ងៃមុនគាត់បានមកជួបទេបាទឥឡូវទៅនេះគឺមានអ្នកជួបសម្អាតអញ្ចឹងបាទក៏នេះការ៉ូអីបាទគាត់មានអ្នកមើលទិដ្ឋភាពនាពេលបច្ចុប្បន្ននេះបាទផ្ទះខាងនោះគឺផ្ទះខ្ញុំអត់តែបានស្មៅខ្ញុំមើលតែបាទផ្ទះខ្ញុំដែលខ្ញុំនៅពីមុនខាងនោះផ្ទះចាស់ពីមុនជាប់ផ្ទះចាស់ខ្ញុំពីមុននៅខាងនោះបាទស្មៅដោះជន់ជុំវិញនេះខ្ញុំអត់បានបាញ់ស្មៅផងរោពេទនីអត់បានបាទអញ្ចឹងផ្ទះអ្នកមីងរៀងនេះមានសំរៀងបាទទៅពូជាតិក្នុងទាំងកូនបាទមើលវីដេអូបងប្អូនទាំងអស់គ្នាផ្ទះខ្ញុំថតជូនពីមុខផ្ទះទៅបាទគឺអត់មានអ្នកនៅទេបាទគឺបិទទ្វារចោលហើយនេះគឺគាត់បានមករៀបចំថ្ងៃមុនបានចាក់នេះចាក់បេតុងចាក់ខាងមុខនេះបាទក្របដល់ស្វាយដល់ស្វាយផ្លែធំធំល្អតែឆ្នាំនេះឃើញផ្លែបាទនេះមានតែអង្គុយលើក្រង់ស្វាយបាទស្វាយមករត់ទៅឆឹងទៅឆៃហ្មងបាទទីតាំងរបស់ខ្ញុំថតគឺនៅភូមិគោកអំពិលឃុំអូប្រាសាទស្រុកអង្គុលបរិខេមទីមន្តីភូមិគោកអំពិលឃុំអូប្រាសាទស្រុកអង្គុលបរិខេមទីមន្តីបងប្អូនជាហិបជាទៀតបាទក៏បានដាំស្មៅចាប់ដាំដោះឲ្យធ្វើភ្លៀងធ្លាក់ប្រហែលថ្ងៃមុនរៀងនេះដែរហើយដូងអត់មានផ្លែទេបាទដូងក្តៅពេកស្ងាត់មានផ្លែបាទដូងគឺដូងអូបអូផ្លែតិចៗដែរតែអត់មានបានបេះទេបានផ្លែហើយនេះឃើញអាផ្លែនេះចាប់ដាំផ្លែដែរអាផ្លែស្អីនេះអាចាប់ដាំផ្លែនេះតែខ្នោទេគេទេបានចឹងអាផ្លែនេះអាផ្លែស្អីនេះវាទុំទៅទេមកផ្លែអានេះថាផ្លែស្អីគេទេអានេះគឺលុកមួយបើទេឆ្ងាញ់នេះទុំនឹងស្វាយទៅអានេះគេថាផ្លែស្អីទេខ្ញុំមានភ្លក់មួយសិនវារសជាតិយ៉ាងម៉េចដែរអូវាជាបងប្អូនមើលហ៊ឺប៉ាល់កាហមដូចឈាមហ៊ឺជូរៗនេះនេះគេហូបខ្ចីអញ្ចឹងគេបែរអាតុំឲ្យចប់បាត់ហើយផ្លែមកមីខាងហែខាងអត់មានផ្លែទៅផ្កាគឺផ្លែវាអីនៅខាងមុខផ្ទះទីខាងចំភៀងភ្លើងឃើញបើកចោលភ្លើងមកឃើញមានណាមបបិតភ្លើងដូចជា sensor វាអានេះវារបត់នេះប៉ុន្តែភ្លើងបើកចោលអញ្ចឹងមីងឃើញភ្លើងអញ្ចឹងឯងប្រាប់បងបរាំងមកអត់ថាភ្លើងខាងមុខអត់បិទទេបើកចោលខាងវាហើយនៅខាងក្រោយមានដាំអីជាហូហែមានដាំផ្កាអូផ្កាម្លិះផ្កាក្អូបនេះខែផ្កាម្លិះផ្កាឯងស្លោកវាអត់មានអ្នកស្រោចទឹកក៏ស្លោកបាទវាផ្កាតែមានស្លោកវាមានអ្នកស្រោចទឹកហើយមានអត់ភ្លៀងនេះផ្លែអាចថាត្រង់តឹងបាទខាងក្រោយផ្កាមានផ្កាដែរនេះផ្កាក្អូបតែនេះក្អូបឈ្ងុយហើយខាងក្រោយផ្ទះក៏ទៀតមានអីទេមានតែដាំចេកហើយដូងដាំដូងហ្នឹងប្រសានមានមនុស្សនៅបាទអត់មានមនុស្សនៅទេគឺជើងគាត់នៅប៉ោយប៉ែតបុគ្គលគាត់នៅប៉ោយប៉ែតនៅកំពង់សោមហើយផ្ទះនេះអត់មានអ្នកនៅទេកាមលីក៏ចាប់តាមផ្កាស្រីស្គូស្គីហើយប
ដាក់ខាងមុខវិញបងប្អូនថាឲ្យមានដាំបន្លែច្រើនទៀតខាងក្រោយចឹងមានដាក់ផ្កាខាងមុខហើយនឹងមានបាទនេះបោះមកជីក៏មកបោះដែរហើយដីចំការនៅខាងនោះគឺអត់គាត់បានបាញ់ស្មៅទេបាទដោយសារខ្ញុំរវល់ដែរបាទរវល់មែនទេសូមមានពេលទៅនេះទៅលេងមកតិចស្អែកនឹងត្រូវដល់លេងទៅជូនលោកដឹកលោកបាទដឹកលោកទៅខាងបៃអស់ខាងស្រុកសំឡូតតែមើលចំការទុរេនអាចដល់ព្រួយងាប់មកដើមអត់ទេជែកក៏ងាប់អស់តែសាក់ដៅពេកបាទជែកអត់រស់ទេគ្រប់កន្លែងមកជែកទាំងអស់តែម្ដងដែលថាវាក្ដៅហ្នឹងវាងាប់គ្រប់កន្លែងហ្មងហើយផ្កានេះក៏រីកដែរផ្កានេះក៏វាបាច់ចាំទឹកតែផ្កាមួយខ្ញុំនេះមើលស្មៅវាដោះតែមិនទៅជាក្រាស់ម៉ានទេព្រោះឃើញអង្ជីមកដកតែដកបានមកដប់នេះបាទគឺផ្លូវលេខ160បាទផ្លូវលេខ160ផ្ទះនេះគឺគាត់ຕົកអត់មានណានៅទេតែថាគាត់ទៅយូរគាត់មិនដេកម្ដងប្រាំងតែបានបាទប៉ាត់ម្ចាស់ផ្ទះអញ្ចឹងជើងគាត់យូរយូរមកលេងស្រុកម្ដងមកដេកពេលប៉ុនទៀនអញ្ចឹងហើយដល់ស្វាយឆ្នាំនេះអត់មានផ្លែទេឆ្នាំមុនផ្លែច្រើនណាអូសត្វតកៅបងប្អូនបាទស្វាយនេះមកមកមេឃនេះតកៅសត្វបងប្អូននេះវ៉ានេះតើចិត្តទេបងប្អូនតកៅចង់ដាប់តកៅហ្នឹងបងប្អូនឃើញនោះអត់ដឹងដល់កាត់មិញការកាត់ដើមចោលទៅវាចាប់ដាប់ដោះមើលដីមុខទៀតក៏រៀងស្ដុកដែរចង់ទៅអានមកបាននេះសោះរយៈនៅមកអត់មានពេលមកសោះនេះមកដកស្មៅតិចជាមួយហៅកូនក្មេងមកជួយសិនបាទជួយគេបាញ់ស្មៅទៅស្មៅនេះស្ដុកដែរបាទអត់អត់មានម៉ាស៊ីនបាញ់ថ្នាំខ្ញុំរត់ទីម៉ាស៊ីនបាញ់ថ្នាំមួយទៀតសិនហាមសិនដាក់ទឹកអត់អាពីដាក់គួយនេះតែខ្ញុំចាស់បងប្អូនខាងឡោតែខ្ញុំចាស់មុនតែថាខ្ញុំបានផ្ទះថ្មីទៅនៅដល់អញ្ចឹងក៏អត់ស្អបានមកមើលដែរជឿរៀបស្ដុកតិចបាទចាំមើលខ្ញុំរត់មកកាត់ស្កាចោលសិនបាទកាត់ស្កាស្មៅចោលដូចបាញ់ថ្នាំឡើយបាទបាញ់ថ្នាំចោលជួយដល់ខ្ញុំមានផតច្រើនហ្នឹងបងប្អូនបាទគឺគាត់ខ្ញុំខតមកឲ្យបាទចាស់ទៀតគាត់បានឃើញអំពីទស្សនវិជ្ជារបស់ផ្ទះនេះពេលបច្ចុប្បន្នហ្នឹងគឺជាទស្សនវិជ្ជានៅមុខផ្ទះអញ្ចឹងថាអ្នកសម្អាតអីឃើញមិនមិនអញ្ចឹងណាបាទអ្នកមីចាស់ផ្ទះបានមើលផងជើងផ្ទះពូនៅអស់ផ្ទះនេះអត់មានអ្នកនៅទេគឺនៅតែអាមេរិកទាំងអស់ស្រុកក្រៅបាទហើយការក៏មានងាប់ចាប់ដើមងាប់ដើរបដើរសាក់ព្រៀងព្រៀងនេះអាដើមក៏ផ្កាផ្លែល្អមែនទេអាចវីដេអូខ្ញុំចាប់តែតាមណាស់ឲ្យបងប្អូនអត់យូរទេបាទវីដេអូនេះតែមិនដល់10នាទីទេបាទដោយសារវាអត់មានថតឲ្យបងប្អូនមើលបាទផ្លែនេះគឺនិយាយទៅវានេះដែរបងផ្លែនេះដាក់លេចនឹងកំហមដូចឈាមហ្នឹងបាទទៅទៀតនេះមិនមើលអត់ខ្ញុំខ្ញុំជួយខ្ញុំនេះទេរឿងកំហមដូចឈាមមិនដាក់ទៅជាកត្រាក់
บ้านบ่ายมาเตยเออนี่จ้ะอัดใจมาโหดินี่มาแบบเบอันนี้ก็อยู่อันปันไหนไปแล้วก็คือเลือกอันปันไหนก็อยู่ตกลงเงินบาทเตยมาเจอวิดีโอยังจับแต่ทำไมให้บางคนจุกชาวบ้านเอาวิดีโอคราวที่ยังมันตัดทอดตัดเพียบเซ็งระเบียบสระบางคนเมื่อมดองให้บางคนทางบ้านเคยสระว่ากันนะบ่าสระเอาเวียสระเคยเก็บปลูกดาวห้อยตายมันดังท้ายังไม่เตี้ยงบางคนบ่ามันดังท้าเวียงงวบเลยก็ยังนาที่ตัวอัดเพลียงเพลียงอัดเมาเตี้ยงบางคนเพลียงอัดเพลียงมาซ้อบ่าจึงท่าสถานภาพเฝ้าตนะบ่าสระบ่ยังบ่ហើយហើយខ្ញុំនឹងនាំអារម្មណ៍មកទៅធ្វើការដំឡើងថ្ងៃមុនដាក់ជីណាថារីលូតលាស់បានប៉ុណ្ណាហើយចំការដំឡើងកាយពឹងបាទលោកកាយពឹងនៅខាងវាថ្ងៃមុនហ្នឹងបាទខាងក្មួយលោកពូលបានេតនៅសហរដ្ឋអាមេរិកហ្នឹងបានឃើញពីទស្សនវិជ្ជាជាបន្តទៀតបាទអញ្ចឹងពេលនេះខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា